ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទគឹមឆាអញ្ចឹងវីដេអូនេះគឺជាវីដេអូទី2របស់ខ្ញុំដែលផុសវីដេអូមុនគឺខ្ញុំនិយាយតាក់ទងថាតើខ្ញុំគួរតែធ្វើវីដេអូបែបម៉េចហើយឃើញថាខ្ញុំផុសវីដេអូមុនហ្នឹងគឺអត់មានអ្នកគេចូលមើលទេអញ្ចឹងនេះគឺជាវីដេអូទី2របស់ខ្ញុំហើយខ្ញុំក៏អត់ដឹងថាត្រូវនិយាយពីអីដែរដោយសារតែខ្ញុំអត់ទាន់ដឹងថាតើខ្ញុំគួរតែធ្វើវីដេអូបែបម៉េចដើម្បីផុសចូលនៅក្នុង YouTube ទៅវាចាប់ផ្ដើមអញ្ចឹងអត់ដឹងថាត្រូវធ្វើម៉េចទេក៏អត់ទាន់ដឹងថាខ្លួនឯងស្រឡាញ់អីដែរអញ្ចឹងក៏ខ្ញុំអត់ទាន់ដឹងថាតើគួរតែធ្វើវីដេអូបែបម៉េច Huh? ដើម្បីឲ្យអ្នកទាំងអស់គ្នាបានទស្សនាអញ្ចឹងមើលតិចទៀតបាទអរគុណជម្រាបលា។